បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកកម្មវិធី Photoshop មកបង្ហាញជូនបាទ Photoshop វាមានក្បួន design និង tool វាផ្សេងផ្សេងគ្នាតែគ្នានេះខ្ញុំលើកយកមកបង្ហាញអំពីការធ្វើអក្សរ 3D នៅក្នុង Photoshop CC 2018បាទអញ្ចឹងដើម្បីយើងអាចធ្វើអក្សរ 3D ដូចដែលខ្ញុំដាក់ខាងលើនឹងបានទី1គឺយើងចូល file បាទដើម្បីបង្កើតក្រាស់ថ្មីមួយខ្ញុំយក HDV 18បាទបើសិនជាយើងចង់ច្បាស់ខ្លាំងយើងដូរ resolution វាដាក់ lain នេះ300ទៅតែបើសិនជាយើងដាក់ធំពេកអក្សរ 3D ហ្នឹងវា render យូរណាបាទ render យូរអញ្ចឹងខ្ញុំដាក់ resolution វា72ទេវាហើយចុច create បាទបន្ទាប់ពីយើងចុច create ហ្នឹងហើយណាបាទវាចាប់ដើមវាយតែម្ដងឥឡូវខ្ញុំវាយអក្សរខ្មែរយើងដែលខ្ញុំឲ្យមើលខាងដើមហ្នឹងខ្ញុំដាក់ទៅជាអក្សរខ្មែរយើងវាយជាកូដខ្ញុំយក font Glen source ray ចាប់ថ្មីដល់ពេលយើងវាយអក្សររួចហើយដល់មកយើងដាក់ទៅក្នុង 3D បង្កើតវាជា 3D វាចូលលើ3D menu នេះយើងយក new 3D extrusion បាទ from selection layer ជាដូចហ្នឹងមកនៅពេលយើងយកហើយវាចេញតម្រង 3D មកហើយបាទនៅក្នុងនេះមុននឹងយើងឈានចូលទៅសេរីពណ៌ក៏ដូចជាសេរីស្ទាយវាផ្សេងផ្សេងខ្ញុំបញ្ចូលពី tool color នេះតិចបាទ tool color នេះមានថាសម្រាប់បំពេញដល់បើបំពេញ 3D យើងនេះសម្រាប់ rotate ដែលចង់បំពេញវាឆ្វេងស្ដាំផ្លាត់នេះត្រីបាននេះសម្រាប់ទាញវាតូចធំណាបាទតបុកក្រោយទៅនេះសម្រាប់រីកវានេះជំហានបន្ទាប់នៅពេលយើងបានអក្សរ 3D ក្នុងម៉ោងមួយហើយចំណុចដែលសំខាន់នោះគឺយើងត្រូវការសរេគេហៅថាជាមួយនឹង background ឬក៏សរេពណ៌វាចំណុចសំខាន់គឺពណ៌ដែលយើងចូលលើ layer ព្រោះឥឡូវនេះខ្ញុំអត់ចង់ដាក់ពណ៌ background ឯផ្សេងទេគឺខ្ញុំយកពណ៌សហ្នឹងបើយើង design style ផ្សេងផ្សេងអីយើងអាចធ្វើជាមួយនឹង background ឯផ្សេងផ្សេងបានតែនេះខ្ញុំ design ជាមួយនឹង background ពណ៌សដើម្បីយើងសរេចាក់ពណ៌ទៅវាមានស្រមោលមានវាផ្លិចអីជាមួយនឹងអក្សរ 3D យើងនិយាយទៅការបង្កើត background 3D មួយដែរដល់យើងមកស្កាន់ទៅវាយល់ post scan បាទនៅពេលដែលយើងកំណត់យកត្រង់ហ្នឹងហើយយើងចុចដល់អក្សរ 3D វិញវាហើយយើងចូលមកត្រង់កន្លែងគ្រប់ទីនេះវាយើងផ្លិចកន្លែងហ្នឹងវាហើយនេះកន្លែងសួរស្រីស្នាមស្នាមថ្មីវិញយើងនៅ layer របស់វាវាចង់សរេពណ៌នៅខាងមុខបាទគឺយើងចុចលើកន្លែងនេះប្រន់ inflation ហ្នឹងនេះជា style ពណ៌របស់វាតម្រងពណ៌របស់វាតម្រងពណ៌របស់វាយើងមានប៉ុណ្ណឹងបើថាយើងចង់យកថែមចុចលើនេះបាទចុចលើ material វានេះយកឡាយហ្នឹងមកអាចជួយយកមកថែមបានណាបើយើងមានរបស់វាស្រាប់ណាចាំអាច download អីមកថែមបានអញ្ចឹងខ្ញុំយកពណ៌តម្រងរបស់វាដែលមានស្រាប់ដល់វាពណ៌នេះនឹងយកពណ៌នេះក្រោយនោះគឺយើងអាចសរេពណ៌បានដូចគ្នាដល់យើងយកអាហ្នឹងហើយយើងសរេពណ៌វានឹងចាំឲ្យបានពណ៌ចាស់ពណ៌ខ្ចីអីចំណុចទៀតអាស្រ័យទៅទៀតអេបន្តមកទៀតពណ៌ extrude មិនថាពណ៌អសរដែលផុសហ្នឹងដូចជានេះរីស្ទាយហ្នឹងប្រហែលខ្ញុំយកពណ៌ Q នេះបាទពណ៌ Q ហ្នឹងយើងចង់សរេពណ៌ថែបហ្នឹងនឹងបានជំហានបន្ទាប់ដែលគឺយើងសរេមិនថាសរេកម្រាស់នៃអក្សរ 3D ហ្នឹងសរេកម្រាស់នៃអក្សរ 3D ដែលយើងចុចលើ layer 3D វិញបាទយើងចុចលើនេះវាកម្រាស់អូខេនេះជាតម្រងនៃការយើងសរេ 3D ឥឡូវខ្ញុំអត់សរេ style ហ្នឹងទេគឺខ្ញុំយកតាមតម្រងដែលវាមានស្រាប់បាទតម្រងនេះ
បន្ទាប់ពីយើងយកបានប៉ុណ្ណឹងហើយជំហានបន្ទាប់បាទជំហានបន្ទាប់នោះដើម្បីវាចេញមើលទៅអក្សរមានថាវាចេញជាហុកជា 3D ស្អាតយ៉ាងណាឬក៏ថាដើម្បីធ្វើឲ្យបានដូចរូបនៅដែលថាខ្ញុំដាក់បង្ហាញពីខាងដើមហ្នឹងបាទជំហានបន្ទាប់នៅពេលយើងចាក់ពណ៌យើងសរេរួចហើយមានត្រូវការចូលតាមទៅយើងបាទហើយយើង select លើវាដោយចុច shift លើវា select ទាំងពីរហ្នឹងហើយចុច control E merge វាចូលគ្នាមកហើយរួចហើយយើង render ណារបៀប render ដើម្បីឲ្យបានអក្សរជាទម្រង់ស្អាតដើម្បីទៅវាខ្លាវាលិចល្អយើងអាចមកស្រាំទៅវាយក render3D layer ឬក៏ចូល layer យក render 3D layer បានអញ្ចឹងរបៀបនៃការមើលវា render ចប់គឺជាមើលលើនេះណាបាទ grain time remaining នេះវាមានឥឡូវបាន 39% ហ្នឹងដល់ពេលវាដើរ 100% ចប់អាហ្នឹងលេខដើរហ្នឹងបានពីដើរចប់ហើយណាបាទបាទឥឡូវនៅពេលដែលវា render ចប់ហើយយើងត្រូវការ copy layer 3D ជា2ដែលយើងចុច control សជេបាទព្រោះហើយយើងបង្កើត layer ថ្មីមួយនេះយើងចុចដល់នេះហើយយើង merge វាទាំងពីរ merge ចូលគ្នា control សអ៊ីបាទហើយយើងចូលតាមដើម្បីយើងកែពណ៌វាណាបាទយើងដើម្បីយើងកែពណ៌វាគឺយើងចូល image យក adjustment យក saturation បាទជាសេរីមកយើងចាំមកពណ៌អីនេះបាទយើងស្រេតាមនឹងណាបាទចាំស្រេ background មិចមួយមិចពីរទៀតស្រេតាមនឹងចឹងរបៀបនៃការស្រេពណ៌យើងស្រេតាមនឹងណាអូខេបន្តមកទៀតដល់យើងស្រេពណ៌អញ្ចឹងហើយយើងចាំបានពណ៌អក្សរចាំបានពណ៌អក្សរយើងប្រើធួនេះយើងចុចស៊ីបញ្ចប់ចុចលើពណ៌អក្សរមួយមួយមកណាអានេះបើកាលយើងមួយហើយយើងនេះយើងចុច alt បុក delete យកពណ៌លឿងហ្នឹងโอเคបាទបន្តទៅទៀតយើងកុំលុប select នឹងចោលដែលយើងបង្កើតនេះយកថ្មីមួយទៀតគឺហើយយើងចូលលើ edit យក stroke ក្រោយនេះចំដាក់7ចំដាក់ពណ៌អីក៏បានដែរ7ធំបន្តិចហើយយើងលុប select ចោល select មកហើយយើងចុចលើវា2ដង layer នឹង2ដងយើងចុច select color វាមកចំដាក់ gradient ទៅនេះ select ពណ៌មកបាទនេះអញ្ចឹងតាមដែលពណ៌របស់ខ្ញុំសរេនៅខាងដើមគឺមានប៉ុណ្ណឹងជាងសរេ credit ណៃត្រូវចាំជះតាជាសនាមួយគឺមានប៉ុណ្ណឹងចិត្តរបៀបនៃការសរេអសធ្វើអស 3D នៅក្នុង Adobe Photoshop CC 2018មានប៉ុណ្ណឹងហើយបើបងប្អូនមានចម្ងល់អាចខមមិនសួរនៅខាងក្រោមណាក្នុង YouTube បានខ្ញុំនឹងបង្ហាញបន្ថែមឬក៏បញ្ចូលបន្ថែមទៅទៅបញ្ហាហ្នឹងបាទអញ្ចឹងដល់ពេលដែលយើងធ្វើរួចរាល់ហើយយើងគ្រាន់តែ save វាទៅបានហើយយើង saveហើយជីជីផេរភីអេស3ណាមួយក៏បានដែរនេះជាសេតទុកដែរអញ្ចឹងអរគុណមេរៀននេះគឺមានប៉ុណ្ណឹង